ាទុនសាយចំណាយគេជាប្រចាំគេរៀកពស់សែនឆ្ងាយឆ្ងាយផុតពីផែនដីកុំតង់ស្រវាប្រយ័ត្នធ្លាក់ដល់ដីកុំឆោងពួកបែកព្រោះវាគ្មាននិស្ស័យគេគឺជាប្រស្អាតចុះអាយនឹងគឺជាស្អីតាមជាអ្នកចម្រៀងចេញមកមិនទាន់ល្បីឈប់កាត់ពីគេឈប់កាត់ប្រាថ្នាគ្មាននិស្ស័យនៅឡើយបានគេមកថែរក្សាស្នេហាអីឡើយគេស្នេហ៍រកតែដុល្លារខ្លួនក្រស្បែកគ្នារូបរាងគេវៃឡាសង្ហាប្រឹងដាច់ស្នេហ៍មិនមើលខ្លួនឯងបែបណាឆាប់ដកចិត្តទៅហើយឈប់ប្រាថ្នាតែពេលនេះតបដងគេមិនមានសង្សារចង់សារភាពស្នេហាតែខ្លាចគ្នាមិនអាចទៅរួចយ៉ាងមិនសមនឹងគេគ្មានគីលោញ៉ែទេហើយក៏មិនអាចឈរក្បែរព្រោះគេជាទូ